ខោលេខធំអតិថិជនកំងកាត់គីឡូគាត់180គីឡូហើយគាត់ផ្ញើមកកំងកាត់ មិនមានតែខោឯឥឡូវអាវក៏មានដែរនេះ ចូលអាវនេះវាកំងមកពីស្រុកក្រៅមែនហ្នឹង កំងមកពីស្រុកក្រៅអីតំណើបតំណើបអញ្ចឹងគឺជាងដេយើងហ្នឹងឯងគឺដេនៅលើអានេះគឺខោអតិថិជនគាត់កំង3អាវកំង3នេះអាវកំងដៃខ្លីក៏បានដៃវែង ខ្ញុំ ក៏បាន ឆ្ងល់ទៅហៀកំងកាត់អាមអនឡាញមិនទៅ កំងអនឡាញបើអីដូចថាគាត់មានធំធំអញ្ចឹងយើងពិបាកវាស់គាត់ក៏ពិបាកវាស់ដែរអញ្ចឹងគាត់ផ្ញើគំរូអាវដែលគាត់កំពុងតែពាក់ហ្នឹងមកមួយមកផ្ញើទាំងខោមួយអាវមួយគឺយើងកាត់តម្រូវឲ្យត្រូវតែម្ដងគឺអត់ពិបាកទេអានេះគឺអតិថិជនគាត់កំងគឺកំងទាំង3ពណ៌តែម្ដងនេះពណ៌កាគីពណ៌ខ្មៅហើយនឹងពណ៌ទាហានហើយខោក៏គាត់កំង3ដែរសូមអរគុណដល់បងប្រុសមែនតើហើយមួយទៀតមិនមែនមានតែដៃខ្លីទេណាដៃវែងបើសិនជាបងប្អូនមានធំធំចង់ពាក់ក៏បានដែរសំខាន់ឲ្យតែដឹងសម្រងដៃបងប្អូនប្រាប់មកពីដៃនេះដល់ដៃនេះប្រហែលមកយើងកាត់ឲ្យតម្រូវហ្មងព្រោះឲ្យបងមានធំធំគាត់ភ័យបារម្ភអាដៃវែងហ្នឹងខ្លាចលោវាសល់ធំពេកហើយវាវែងពេកអញ្ចឹងណាយើងអាចកាត់ធានាមកស្អាតឲ្យអញ្ចឹងបើសិនជាបងប្អូនមានធំធំចង់កំងអីគ្រាន់តែឆាតចូល page ឡៅលៀង Original ខោខ្មែរឬ Telegram 069 7 00។